សួស្តីអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅថ្ងៃសៅរ៍ទី17ខែមីនាឆ្នាំ2018នេះខ្ញុំស្រីលក្ខិណានិងសហការីក្រុមផ្សាយខេមរៈភាសានៃ VOA សូមស្វាគមន៍លោកអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកឈឹមសុមេនិងលោកចឹងពូជីនសូមជូនដើមរឿងនៃព័ត៌មានសំខាន់នៅរាត្រីនេះស្ដីពីការបណ្ដេញលោក Market ចេញពីតំណែងប្រធានាធិបតីត្រឹមនិយាយថានេះជាថ្ងៃអស្ចារ្យមួយសម្រាប់លទ្ធិប្រជាធិបតេយ្យពួកបាតកោតវ៉ាប្រឆាំងមេដឹកនាំតំបន់អាស៊ីអាគ្នេយ៍នៅសន្និសីទកំពូលនៅក្នុងទីក្រុងស៊ីដនីប្រទេសអូស្ត្រាលីសិទ្ធិវិមាននិយាយថាពួកបុគ្គលិកមិនគួរខ្វល់ខ្វាយថាមានការដេញចេញពីតំណែងទេអ្នកវិភាគទូទាយថាមានការប្រកាន់ជំហរកាន់តែតឹងតែងឡើងប្រឆាំងនឹងប្រទេសអ៊ីរ៉ង់កូរ៉េខាងជើងនៅក្រោមការដឹកនាំរបស់រដ្ឋមន្ត្រីការបរទេសអាមេរិកថ្មីនៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្ទាប់ទៅនេះយើងមានបទសម្ភាសន៍ជាមួយលោកហុងលីមតំណាងរាជអូស្ត្រាលីដើមកំណើតខ្មែរអំពីការធ្វើបាតកម្មរបស់ពលរដ្ឋខ្មែរនៅអូស្ត្រាលីប្រឆាំងនឹងវត្តមានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅលើទឹកដីអូស្ត្រាលីនិងសេចក្តីរាយការណ៍អំពីជនសង្ស័យឧក្រិដ្ឋកម្មប្រឡាយពូជសាសន៍អាចមើលឃើញថាសំណុំរឿងរបស់ខ្លួនអាចត្រូវបានទម្លាក់បទចោទប្រកាន់ពីសាលាក្តីខ្មែរក្រហមលោកអ្នកនឹងបានស្ដាប់បទសម្ភាសន៍និងសេចក្តីរាយការណ៍នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតនិងលោកជឹងពូជីនចាសសូមអញ្ជើញលោកសុមេតមុនអគុណលោករដ្ឋមន្ត្រីក្រសួងយុទ្ធសាស្ត្រសហរដ្ឋអាមេរិក Jeff Sessions បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយចេញផ្សាយការប្រយុទ្ធថ្ងៃសុក្រថាលោក Andrew McCabe អតីតនាយករងការិយាល័យ FBI បានត្រូវដកចេញពីតំណែងហើយលោក Sessions បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍នោះថាផ្អែកលើរបាយការណ៍នៃអគ្គទីការការរកឃើញដោយការិយាល័យផ្នែកការទទួលខុសត្រូវខាងវិជាជីវៈរបស់ FBI និងអនុសាសន៍នៃមន្ត្រីជាន់ខ្ពស់ប្រចាំអាជីពនៃក្រសួងយុត្តិធម៌ខ្ញុំបញ្ឈប់ការងាររបស់លោក Andrew McCabe ដោយចូលជាធរមានជាបន្ទាន់ប្រធានាធិបតី Donald Trump បាននិយាយអំពីការបណ្ដេញលោក McCabe ចេញពីតំណែងតាម Twitter ថា Andrew McCabe បានត្រូវដកចេញពីតំណែងនេះជាថ្ងៃអស្ចារ្យមួយសម្រាប់ពួកបរិសុទ្ធនិងក្រុមស្ត្រីដែលឧស្សាហ៍ធ្វើការងារនៅក្នុង FBI នេះជាថ្ងៃអស្ចារ្យមួយសម្រាប់លទ្ធិប្រជាធិបតេយ្យ James Comey ធ្លាប់ជាចៅហ្វាយងាររបស់គាត់ហើយបានធ្វើឲ្យ McCabe ដូចជាកុមារាអ្នកចម្រៀងជាក្រុមម្នាក់គាត់ដឹងទាំងអស់អំពីការនិយាយកុហកនិងអំពើពុករលួយនៅក្នុងកម្រិតខ្ពស់បំផុតនៃ FBI លោក McCabe ដែលធ្លាប់កាន់តំណែងទី2នៅក្នុងការិយាល័យ FBI ដែលប្រធានាធិបតី Donald Trump បានរិះគន់ជាសាធារណៈអំពីការលំអៀងខាងនយោបាយនិងបានត្រូវរាយការណ៍ថានឹងត្រូវដកចេញពីតំណែងបានលាលែងចេញពីតំណែងពី FBI កាលពីថ្ងៃទី30ខែមករាលោកបានគ្រងចូលនិវត្តន៍នៅថ្ងៃអាទិត្យដែលជាថ្ងៃកំណត់របស់លោកដោយទទួលប្រាក់បំណាច់ទាំងអស់ក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយក៏នៅពេលនេះដែលលោកបានត្រូវដកចេញពីតំណែងប្រាក់សោធននិវត្តន៍ខ្លះឬទាំងអស់របស់លោកអាចមានភាពប្រថុយប្រថាននៅក្នុងសេចក្តីថ្លែងការណ៍មួយនៅក្រោយសេចក្តីប្រកាសរបស់លោក Sessions លោក McCabe បានថ្លែងថាការវាយប្រហារលើភាពដ៏ជឿទុកចិត្តបានរបស់ខ្ញុំជាផ្នែកមួយនៃការខិតខំប្រឹងប្រែងខ្លាំងមួយមិនមែនគ្រាន់តែបង្ខូចបង្កាច់ខ្ញុំតែប៉ុណ្ណោះទេក៏ប៉ុន្តែដើម្បីធ្វើឲ្យខូចឈ្មោះ FBI ក្រុមពង្រឹងច្បាប់និងពួកអ្នកស៊ើបការសម្ងាត់ប្រចាំអាជីពជាទូទៅថែមទៀតផងដែររូបភាពបង្កហេតុរបស់លោកស្រីអោងសានស៊ូជីដែលជាសកម្មជនដ៏ល្បីឈ្មោះកាលពីពេលមុនជាមួយរូបរបស់អ៊ីតឡឺដែលមានពាក់ពុកមាត់និងបដាដែលទាមទារឲ្យលោកហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាចុះចេញពីតំណែងបានត្រូវបង្ហាញដោយពួកបាតកោនៅក្នុងទីក្រុងស៊ីដនីនៅថ្ងៃសៅរ៍នេះនៅក្នុងបាតកម្មមួយប្រឆាំងនឹងពួកមេដឹកនាំតំបន់អាស៊ីអាគ្នេយ៍មនុស្សរាប់ពាន់នាក់បានធ្វើបាតកម្មនៅក្នុងទីក្រុងនោះប្រឆាំងនឹងភាពអយុត្តិធម៌
ៅខាងក្រៅសន្និសីទកម្ពុជាពិសេសរវាងប្រទេសអូស្ត្រាលីនិងសមាគមអាស៊ានដែលនៅទីនោះលោកនាយករដ្ឋមន្ត្រីអូស្ត្រាលី Malcolm Turnbull បានសន្យាដោះស្រាយបញ្ហាសិទ្ធិមនុស្សបាតកោបានមកជួបជុំគ្នាដើម្បីជំរុញឲ្យដោះលែងពួកអ្នកទោសនយោបាយនៅក្នុងប្រទេសវៀតណាមបញ្ចប់របបរបស់បរិសខ្លាំងហ៊ុនសែននៅក្នុងប្រទេសកម្ពុជាហើយនឹងបញ្ឈប់ការបង្ក្រាបខាងយោធាលោកជនជាតិភាគតិចរ៉ូហីងយ៉ានៅក្នុងប្រទេសមីយ៉ាន់ម៉ាលោកស្រីដាវីងៀងជនជាតិអូស្ត្រាលីដើមកំណើតវៀតណាមបានប្រាប់ទីភ្នាក់ងារព័ត៌មាន AFP ថាយើងមកកាន់ទីនេះដើម្បីតវ៉ាប្រឆាំងបញ្ហានានាដែលកំពុងកើតមានឡើងនៅក្នុងប្រទេសវៀតណាមកម្ពុជាថៃនិងជនជាតិរ៉ូហីងយ៉ាយើងនៅទីនេះបញ្ជូនសំឡេងយ៉ាងច្បាស់ទៅឲ្យរដ្ឋាភិបាលទាំងនោះថាអ្នកឯងមិនត្រូវរំលោភសិទ្ធិមនុស្សតទៅទៀតទេពួកមេដឹកនាំមកពីសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍រួមមានលោកហ៊ុនសែនលោកស្រីអោងសានស៊ូជីមេដឹកនាំនៃប្រទេសមីយ៉ាន់ម៉ាលោកងៀងសុនហ្វុកនាយករដ្ឋមន្ត្រីនៃប្រទេសវៀតណាមបានឋិតនៅក្នុងទីក្រុងស៊ីដនីដើម្បីចូលរួមការពិភាក្សាលោករ៉ូទ្រីហ្គោឌូទុតេប្រធានាធិបតីនៃប្រទេសហ្វីលីពីនមិនចូលរួមនៅក្នុងសន្និសីទកំពូលនោះទេពួកមេដឹកនាំទាំងអស់នោះបានរងការចោទប្រកាន់ពីការជិះជាន់សង្កត់សង្កិនប្រជាពលរដ្ឋខ្លួនឯងលោកស្រីងៀងបាននិយាយទៀតថាសន្និសីទកំពូលនៅទីនេះហើយរដ្ឋាភិបាលអូស្ត្រាលីចាំបាច់ធ្វើអ្វីម្យ៉ាងគេចាំបាច់ដាក់បញ្ហាសិទ្ធិមនុស្សមុនសេដ្ឋកិច្ចនិងលុយកាក់បាតកោផ្សេងទៀតបានស្នើសុំឲ្យលោកហ៊ុនសែនដែលត្រូវបានរងការចោទប្រកាន់ពីការបញ្ជាឲ្យមានការរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរចុះចេញពីតំណែងការតវ៉ាប្រឆាំងកើតឡើងបន្ទាប់ពីបាតកម្មដោយពលរដ្ឋខ្មែរអូស្ត្រាលីរាប់រយនាក់ប្រឆាំងនឹងលោកកាលពីថ្ងៃសុក្រសមាគមអាស៊ានមានប្រទេសប្រ៊ុយណេកម្ពុជាឥណ្ឌូនេស៊ីលាវម៉ាឡេស៊ីមីយ៉ាន់ម៉ាហ្វីលីពីនសិង្ហបុរីថៃហើយនិងប្រទេសវៀតណាមជាដៃគូសន្តិភាពអូស្ត្រាលីចាប់តាំងពីឆ្នាំ1974មកអរលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសំឡេងលេខ10របស់ VOA ពីរដ្ឋធានី Washington នៅពេលនេះគ្មាននរណាម្នាក់ត្រូវដកចេញពីដំណែងទេនេះជាអ្វីដែលសេចក្តីមានបាននិយាយប្រាប់ពួកអ្នកកសាតនិងពួកបុគ្គលិកផ្ទាល់របស់ខ្លួនអ្នកស្រី Sarah Huckabee Sanders អ្នកនាំពាក្យសេចក្តីមានបាននិយាយថាលោក John Kelly នាយកតការឡាយសេចក្តីមានបានប្រមាថប្រមូលបុគ្គលិកខ្លះកាលពីថ្ងៃសុក្រហើយបាននិយាយប្រាប់ពួកគេថាពួកអ្នកធ្វើការមិនគួរខកខ្វាយទេយើងគួរធ្វើអ្វីដែលយើងធ្វើរៀងរាល់ថ្ងៃគឺមកធ្វើការហើយធ្វើការងារដោយល្អបំផុតដែលយើងអាចធ្វើបានការប្រយុទ្ធថៃប្រហោះអ្នកសេសាន់ដឺសសរសេរតាម Twitter ដោយចានចោលដំណឹងដែលថាប្រធានាធិបតី Donald Trump បានសម្រេចចិត្តដកលោក HR McMaster ទីប្រឹក្សាសន្តិសុខជាតិចេញពីតំណែងអ្នកសេសាន់ដឺសបាននិយាយប្រាប់ពួកអ្នកសារព័ត៌មានកាលពីថ្ងៃសុក្រថាខ្ញុំបាននិយាយដោយផ្ទាល់ជាមួយលោកប្រធានាធិបតីកាលពីយប់មិញលោកបានឲ្យខ្ញុំបញ្ជូនសារនេះទៅឲ្យឧត្តមសេនីយ៍ McMaster ខ្ញុំដឹងថាបរិសទាំងពីរនេះបានជួបជុំគ្នានៅថ្ងៃនេះខ្ញុំមិនដឹងថាមានការនិយាយគ្នាអំពីការនេះឬបែបណាទេដោយការបណ្ដេញលោករដ្ឋមន្ត្រីការបរទេស Rex Tillerson ចេញពីតំណែងកាលពីថ្ងៃអង្គារការផ្ដោតយ៉ាងការយកចិត្តទុកដាក់នៅពេលឥឡូវនេះលើរដ្ឋមន្ត្រីការបរទេសថ្មីរបស់ប្រធានាធិបតី Trump ហើយការផ្លាស់ប្ដូរនេះនឹងមានអត្ថន័យយ៉ាងដូចម្ដេចសម្រាប់គោលនយោបាយការបរទេសសហរដ្ឋអាមេរិកនោះលោករដ្ឋមន្ត្រីការបរទេសថ្មីបានជួបនឹងប្រស័យតាក់ទងច្រើនដងជាមួយប្រធានាធិបតី Trump លោកបានធ្វើឲ្យលោក Trump ចាប់អារម្មណ៍គឺភាពស្មោះត្រង់ដូច្នេះប្រធានាធិបតី Trump នឹងមានអ្នកស្មោះត្រង់ខាងគោលនយោបាយការបរទេសនៅក្រសួងការបរទេសប្រធានាធិបតីក៏មានមនុស្សម្នាក់ដែលមានប្រវត្តិខាងស៊ើបការសម្ងាត់និងយោធាដែរនេះតាមការបញ្ជាក់របស់លោក Ariel Cohen នៃទីប្រឹក្សាអាត្លង់តិកអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តបន្តទៅនេះលោកអ្នកបានស្ដាប់បទសម្ភាសន៍ជាមួយលោកហុងលីមតំណាងរាជអូស្ត្រាលីដើមកំណើតខ្មែរអ
អំពីការធ្វើបាតកម្មរបស់ពលរដ្ឋខ្មែរនៅអូស្ត្រាលីប្រឆាំងនឹងវត្តមានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅលើទឹកដីអូស្ត្រាលីនិងសេចក្តីរាយការណ៍អំពីជនសង្ស័យអូក្រិតកម្មប្រឡាយពូជសាសន៍អាចមើលឃើញថាសំណុំរឿងរបស់ខ្លួនអាចត្រូវបានទម្លាក់បទចោទប្រកាន់ពីសាលាក្តីខ្មែរក្រហមនៅក្នុងការផ្សាយ30នាទីចុងក្រោយបន្ទាប់ពីព័ត៌មានអន្តរជាតិលើកទី2យើងខ្ញុំនឹងជូនសេចក្តីរាយការណ៍អំពីការកាន់អំណាចរយៈពេលយូររបស់ប្រធានាធិបតីចិននិងផ្ដល់ឲ្យលោកនឹងកោះតៃវ៉ាន់មានពេលវេលាកាន់តែច្រើនឡើងនិងសេចក្តីរាយការណ៍មួយទៀតអំពីមន្ត្រីអង្គការសហប្រជាជាតិបានឲ្យដឹងថាខ្លួននឹងបន្តដាក់សម្ពាធទៅលើមីយ៉ាន់ម៉ាឲ្យបញ្ឈប់អំពើឃោរឃៅទៅលើជាតិសាសន៍រ៉ូហីងញ៉ាលោកនាងកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington ខណៈដែលកិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីកំពុងប្រព្រឹត្តទៅនៅក្នុងទីក្រុង Sydney ប្រទេសអូស្ត្រាលីនៅចុងសប្តាហ៍នេះពលរដ្ឋអូស្ត្រាលីដើមកំណត់ខ្មែរជាច្រើនបាននាំគ្នាធ្វើបាតកម្មប្រឆាំងនឹងវត្តមានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកសៃម៉ូនីនៃ VOA បានសម្ភាសលោកហុងលីមតំណាងរាជអូស្ត្រាលីដើមកំណត់ខ្មែរម្នាក់ដែលបានចូលរួមដឹកនាំបាតកម្មនេះកាលពីរំលងអាទិត្យថ្ងៃសុក្រឈានចូលថ្ងៃសៅរ៍ទី17ខែមីនានេះសូមលោកអ្នកស្ដាប់បទសម្ភាសទាំងស្រុងនេះដូចតទៅបាទសូមជម្រាបសួរលោកហុងលីមបាទបាទជម្រាបសួរបាទបាទលោកហុងលីមនៅថ្ងៃនេះពលរដ្ឋអូស្ត្រាលីដែលមានដើមកំណើតខ្មែរនឹងនាំគ្នាធ្វើបាតកម្មប្រឆាំងនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកអាចជម្រាបជូនលោកអ្នកស្ដាប់យើងបន្តិចបាននេះថាតើដំណើរការនៃការធ្វើបាតកម្មប្រឆាំងនឹងដំណើររបស់លោកហ៊ុនសែននឹងយ៉ាងម៉េចទៅនៅក្នុងទីក្រុងស៊ីដនីប្រទេសអូស្ត្រាលីនោះបាទបាទគឺជាការជួបជុំគ្នាដ៏សំខាន់ដ៏ធំដ៏សក្ដិសិទ្ធិប្រចាំគឺជាមហាបាតកម្មមួយដែលកម្រមាននៅក្នុងស៊ីដនីនេះដែលបានជោគជ័យដល់ខាងប៉ុណ្ណឹងគឺថាមានការចូលរួមពីក្រុមបារបនៅក្នុងប្រទេសអូស្ត្រាលីនេះមកជួបជុំគ្នានៅក្នុងស៊ីដនីណាបន្តានមួយចំនួនជំនួយភាគច្រើនដែលលោកមកគឺមកពីក្នុងស៊ីដនីឯងហើយពួកអ្នកទាំងអស់នោះគឺមានប្រហែលជា5ឡានទៀតហើយនឹងមិនគិតវ៉ែនទូទៅទេហើយអ្នកថាទីកបោះហមមកដល់ហើយនោះអ្នកទាំងអស់នោះគឺនឹងមកជួបជុំគ្នាតែឯងបាទតែឯងគឺធ្វើធំជាងខាងនេះទៅទៀតបាទបន្តានេះគឺធ្វើបានកកើតគឺទៅយ៉ាងណាស់បាទមានប្រសងចាំអង្គមកគ្រប់វត្តអស់ពីរាប់ពីរាប់ញូសាវេនេះពីកងសេនីនេះបានមកជួបជុំគ្នាហើយពិសេសក្នុងការដែលព្រះអង្គលោកមកជួយធ្វើជាវត្តការប្រពត្តិមកការពីយើងខ្ញុំដល់គ្នាហ្នឹងហើយជាមួយគ្នាគាត់ធ្វើដាក់បណ្ដាសាឲ្យទៅលោកហ៊ុនសែនហ្នឹងទៅឲ្យរត់រលេងមហារត់មហាលីហ្នឹងវាជាគឺជាប្រធានមួយដែលយើងខ្ញុំយកចិត្តទុកដាក់គិតគូរធ្វើបានមួយប៉ុន្តែដែលសំខាន់បំផុតហ្នឹងគឺថាលើមកមិនទឹកជាជាង300នាក់ហ្នឹងគឺដែលសំខាន់ផងនេះគឺមានទីភ្នាក់ងារព័ត៌មានអន្តរជាតិមកច្រើនណាស់បាទដូចជាអាស៊ីរៀដូចជាអាសង់ផងដែរដូចជារបស់ ABC ទៅទៅទៅអូស្ត្រាលីទៅមូហើយរបស់ SBS ខាងផ្នែកចាំតែព័ត៌មានដ៏សំខាន់ទៀតហើយនឹង ABC ហ្នឹងហើយគេតែសំខាន់គឺមានពួកខាងអនឡាញហើយពួកខាងទឹកដែរធំធំនៅប្រទេសអូស្ត្រាលីក៏បានមកជាថតមកសាក់ទួមកធ្វើជាខ្ញុំពីយ៉ាងសកសំជាមួយបងប្អូនខ្មែរយើងច្រើនណាស់បាទជាមិនបានមកការគិតគំពីតែអ្នកដឹកនាំដែលសំខាន់សំខាន់ដែលនិយាយដឹកវិសាទទួលយោបល់បងប្អូនខ្មែរយើងអស់ដែលបានជួយមកយ៉ាងសកសំនឹងទីទឹកចិត្តនៃឆន្ទៈពីសេចក្តីគុំដល់បងប្អូននឹងដូចតែឃើញថាទីជោគជ័យដ៏សំខាន់ណាស់បាទដែលបានមកធ្វើលើកនេះហើយថ្ងៃស្អែកយើងធ្វើកម្មវិធីយើងមានទៀតនៅមុខសាលាក្រុងស៊ីដនីបាទបាទលោកហុងលីមអាចបញ្ជាក់បានទេថាក្រុមបាតកោដែលប្រឆាំងនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងគាត់ចង់ទាមទារអីបាទពីលោកហ៊ុនសែននៅពេលនេះបាទយើងទាមទារថាសូមកុំឲ្យគាត់ធ្វើលក្ខជាកម្រាក់កំផើហើយកំសាកក្នុងការតស៊ូប្រយុទ្ធខាងផ្នែកនយោបាយដល់កុំឲ្យអង្គការសាច់ដុំប្រើកម្លាំងបាយតែកម្លាំងជើងគឺឲ្យមានសេចក្តីក្លាហានក្នុងលក្ខណៈជាប្រជាធិបតេយ្យពួកយើងគាត់មកឡើយប្រទេសជាធិបតេយ្យមកតែងតាំងខ្លួនជាប្រមុខរបស់រដ្ឋាភិបាលមួយដែលមានលក្ខណៈជាធិបតេយ្យដូចគេឬឯងប៉ុន្តែតាមពិតគ្មានលក្ខណៈជាធិបតេយ្យយើងចង់ឲ្យគាត់និយាយថាជាភ្នាក់ងាររដ្ឋឲ្យធ្វើបានមានសេចក្តីថ្លៃថ្នូរដូចអ្នកទៀតទៀតនៅជុំវិញខ្លួនដូចនៅប្រទេសតៃវ៉ាន់ដូចនៅប្រទេសជប៉ុនដូចនៅប្រទេសកូរ៉េខាងត្បូងដូចប្រទេសសិង្ហបុរីឬក៏ម៉ាឡេស៊ីជាដើមហើយគាត់អាចធ្វើបាននៅឥណ្ឌូនេស៊ីដែលគេថាដូចប្រទេសនេះដែរគេយ៉ាងថ្លៃថ្នូរយ៉ាងសមរម្យតែគ្មានការកេងបន្លំទៅរបស់ឆ្នោតនេះក៏ជាសម្រាប់បំផុត20យោមុខតំណែងរបស់គេដូចជាការដែលឆក់ប្រាំយើងនៅមុខតំណែងរបស់អ្នកតំណាងសង្កាត់ឃុំអស់ជាង5000អ្នកក្នុង
ហើយដេញតាមចាប់ប្រផាត់ចាប់ប្រភីពួកខ្ញុំមានសង្ឃណដែលគឺយ៉ាងចឹងទេបាទយើងឃើញទៅទី1យើងឈឺចាក់ទី2យើងខ្មាស់អៀនទី3យើងក្តៅក្រហាយដូច្នេះខ្ញុំមកគាត់គេថាយ៉ាងហោចណាស់អត់មានទឹកលេខថៃស្នូហ៊ានមកប្រយុទ្ធអាគ្នាជាមួយគណៈបព្វឆាំងនេះក៏ប្រជាដែរតែមានគុំណាស់កំប្រាប់លោកពួកបងប្អូនទាំងអស់ខ្មែរទាំងអស់យើងបានឃើញហើយគាត់ចង់បានស្រីប្រាស់ប្រូនណាស់បានជាមានមនុស្សកក់ស្ពាប់មកធ្វើជាមធ្យោបាយកម្មហើយតែគុនតែអើចុះទៀតនេះគឺថាគាត់ចឹងតែបើយើងចឹងតែនិយាយគាត់គេមិនមែនទៅទីថាចង់ទៅគាំទ្រគណៈបព្វឆាំងប៉ុន្តែគេវាអស់ចិត្តវាអស់ចង់ទីវិជិនចង់អង្គនៅរបៀបរបបប្រើផ្សាយទូទាំងតាមតាមពើចិត្តរបស់ខ្លួនហើយមានអ្នកណាមួយហ៊ានប្រឆាំងនេះខ្លួនឯងប្រើកម្លាំងខាច់ដុំគឺគំរើព្រៃផ្សៃទៅផ្លង់ទៅធ្វើបាបសម្រាប់អ្នកទាំងអស់នោះដោយគំនិតការគ្មានខ្វះខាតៀនដែលការរំលោភបំពានហើយបកគេធីចឹងចំពោះទៅលើខ្លួនយើងវិញតើយើងយ៉ាងម៉េចដែលថាស្អាងខ្លួនមានកំភ្លើងបើមិនតែដូចគឺយើងឃើញបោះឆ្នោតចាញ់គេមានតែកម្លាំងកំភ្លើងបើដកកម្លាំងកំភ្លើងទៅគឺជាមនុស្សអវាសាមានតែតោកឡោកដើរតាមសារបាទយើងនឹងឃើញថាយើងវាធ្លាក់ចុះដល់ក្នុងខាងការមួយដែលថាខ្លាំងតែជាសក់ខំណាលោដល់ទៅណាបុលទេគឺវាថាសក់ជាសក់ម៉ាស្យ៉ាហើយថាតែយកចោលព្រៃទៅចឹងតាមពេលចិត្តហើយមកធ្វើជាតំណាងរដ្ឋាភិបាលមកតែមកគឺពីទូពីខាងអមេរិកភាសាអង់គ្លេសនេះគឺជំនុំគឺយើងអីផងគេនិយាយហើយគឺក៏ខ្មាស់ទៀតបាទលោកលើកឡើងអំបញ្ញមិញហើយថាមានការមិនខ្មាស់អៀនមិនខ្មាស់អីហ្នឹងពីព្រោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានព្រមានតាំងពីមុនពេលដែលលោកចូលរួមកិច្ចប្រជុំកម្ពុជាអាស៊ាននៅប្រទេសអូស្ត្រាលីហ្នឹងថាលោកនឹងតាមវាយដល់ផ្ទះអ្នកណាដែលហ៊ានដុតរូបទិញមងរបស់លោកនោះបាទឥឡូវបាតកោដែលចូលរួមមកហ្នឹងមានការបារម្ភភ័យព្រួយពីរឿងហ្នឹងទេពីអ្វីដែលលោកនាយករដ្ឋមន្ត្រីបានព្រមានហ្នឹងទេលោកបាទអញ្ចឹងខ្ញុំតែភ័យព្រួយពីសន្តិសុខនេះគឺជារឿងធម្មតាទេគឺវាដែលថាមានបាក់ដាច់ទី3មានពួកដែលជាងខាងដែលគាត់យកមកជាមួយពួកទីកងមានពួកដែលស្បបានវាយតំណាងរឿងនេះទាំងទៅអស់ពីអ្នកណាមកហ្នឹងគឺបាក់មកហ្នឹងហើយដូចនេះគឺថាអ្នកមន្តការអញ្ញាធននៅក្នុងនេះគឺបានផងព្រះទាំងអស់ហើយប៉ុន្តែយើងនឹងថាមនុស្សអស់ហ្នឹងគឺមនុស្សដែលខ្វះសិលធម៌អមនិកធម៌គូក្បាលជាគូក្បាលព្រៃមកដល់សុខអត់ទៅលីនៅប្រកបទៅលើវិជ្ជាធិបតីតែចង់មកធ្វើអំពើពេលស្អែកដែលគូនធាត់ទៅធ្វើនៅស្រុកខ្មែរនេះគឺថាចង់បាយអាណាពេលណាចង់ទៅដល់ផ្ទះអាណាចាប់អាណាដាក់គុំតែអង្គុយចឹងចង់មកធ្វើនៅក្នុងវិជ្ជាធិបតីគឺញាក់គេផ្អើគេភ័យគេបើគេបារម្ភគេជួចិត្តគេខួសចិត្តទៅតែអ្នកនយោបាយថាកម្រិតខ្ពស់ខ្ពស់រហូតដល់គេថាដូចជានៅឡាប់ New South Wales នេះគឺក្រុងស៊ីដនីនេះដែលជាអ្នកប្រធានគណៈបព្វឆាំងគឺគាត់បាននិយាយមកដោយដីធ្ងន់ធ្ងន់ខាងខាងសម្បំណាស់បាទហើយបើដោយសារគាត់មានចិត្តប្រសើរលើគាត់សម្បំខ្ញុំមិនដឹងថាគាត់ជួយពីជំរឿននៃកង្វល់របស់គេពីជំរឿននៃកំហឹងរបស់គេពីកម្រិតដល់ណាស់ដែលគេតាមបឹងលីដល់ដល់ធម្មតាដែលតែខ្លួនចិត្តសង្គ្រាមណាចិត្តតែពីនទូពីនយ៉ាងញញឹមឈាមឆ្ងាញ់ថតសែលហ្វីនេះគឺសម្បំណាស់ប៉ុន្តែអាការពិតប្រកបដែលប្រកបជានៅខាងពីអង់គ្លេស the seriousness of the within the conduct of any now the head of a government គឺអត់ធម្មពីសរោតប្រាក់ហើយគ្មានការខ្មាស់អៀនគ្មានការព្រៃព្រួចអីបានដែលយ៉ាងទាំងទួតជាការដែលគួរឲ្យសោកស្ដាយគួរឲ្យខ្មាស់អៀនបំផុតបាទឥឡូវនេះគឺថាគេកំពុងឆ្ងល់ដូចជាលោកនាយកអង្គការដែលចាប់ដៃលោកហ៊ុនសែនដែលជាដៃប្រឡាក់ឈាមនឹងថាតើគាត់លៀនប្រមាណដងទេទាំងអស់គ្នានេះគឺអ្នកសែនគេចាប់តាមទួហើយបាទតើហេតុអីបាននាយកអង្គការហ្នឹងតើត្រូវតែខំមកសង្កត់ចិត្តទទួលលោកហ៊ុនសែននឹងដែលបានចេញសម្ដីមកពោះពាក្យសម្ដីជាពាក្យសម្ដីប្រមាថការទៀនយ៉ាងធ្ងន់ធ្ងរនៅលើកិត្តិយសរបស់ប្រទេសអូស្ត្រាលីនេះលោកហុងលឹមលោកលើកឡើងអំបញ្ញមិញថាលោកនាយករដ្ឋមន្ត្រីអូស្ត្រាលីនឹងត្រូវបង្ខំចិត្តទទួលចាប់ដៃលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអីជាដើមនឹងប៉ុន្តែមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលកម្ពុជានឹងបានបញ្ជាក់ថារដ្ឋាភិបាលអូស្ត្រាលីមិនត្រឹមតែមិនមានបញ្ហាជាមួយនឹងលោកនាយករដ្ឋមន្ត្រីប៉ុន្តែបានប្រកាសផ្ដល់ជំនួយដល់ប្រទេសកម្ពុជាចំនួន87លានដុល្លារអូស្ត្រាលីថែមទៀតផងលោកមានប្រតិកម្មយ៉ាងម៉េចពីរឿងហ្នឹងបាទបាទហ្នឹងគឺជារឿងនៃគួរឲ្យសោកចំអកគឺឡោកខ្ញុំនិយាយតែហួសចិត្តព្រោះអាជំនួយអូស្ត្រាលីដែលបញ្ជូនទៅខ្មែររាល់ឆ្នាំហ្នឹងគឺមានជារាល់ឆ្នាំដូច្នេះអូស្ត្រាលីហ្នឹងគេនឹងឆ្លៀតយកឱកាសពេលហ្នឹងដើម្បីធ្វើឲ្យឃើញសម្ដែងនៅទឹកដីសម្បើមការដែលគេជួយអាណិតអាសូរខ្មែរក្នុងការអភិវឌ្ឍហ្នឹងគេធ្វើតែរាល់ឆ្នាំតាប៉ុន្តែចំណុចនេះដែលសំខាន់បំផុតដែលមកព្រោះជាមករបបភ្នំពេញអីគេហ្នឹងគឺថាគាត់ចូលចិត្តតែភូតចូលចិត្តតែកុហកអីក៏ភូតកុហកហ្នឹងគឺថាវល់លុកអាចស្ទៀតទៅយូរយូរ
ពុយយូរទៅគាត់ជឿខ្លួនឯងចាប់តាំងពីហ៊ុនសែនទៅហើយនឹងអីអាសនាបតីបោកដីទៅប្រមាណគាត់នឹងប្រមាណអីហើយអីណាអ្នកមន្ត្រីជាន់ខ្ពស់ហ្នឹងពីព្រោះអលុយ80ប្រមាណលានដុល្លារគឺអាចជាចំនួនដែលតិចបំផុតបាទតែខ្ញុំនិយាយថាអូស្ត្រាលីបានក្តាច់ប្រាក់ចំនួនកាត់ចំនួនកាន់តែតិចទៅព្រោះពីឆ្នាំមុនវា92លានបាទហើយពីឆ្នាំមុនទៅទៀតវា97លានឥឡូវគេចុះមកនៅតែ82អីក៏87ហ្នឹងហើយមិនដឹងដឹកខ្លួនវាតាមគេបន្ថយចំនួនទៅហើយអត់ជាមិនគួរទីកើខ្មាក់អៀនទេក៏មកយើងមកនិយាយមកព្រោះអាចចំនួនហ្នឹងចំនួនអភិដោយតែគេអភិវឌ្ឍហ្នឹងគេធ្វើឲ្យរាល់ឆ្នាំហើយគេធ្វើគេភាគច្រើនចំនួនតែតាមវិស័យដឹងអ្នកដែលបានធ្វើការសិក្សាស្រាវជ្រាវគេដឹងថាចំនួនហ្នឹងគឺចំនួនខាងអភិវឌ្ឍមិនមែនទីឲ្យទៅលោកហ៊ុនសែនដើម្បីគេថាគេឆ្លាញ់លោកហ៊ុនសែនទេប៉ុន្តែតែឃើញជីវភាពរបស់ស្រុកខ្មែរនេះវាវិលហួហេតុពេកហើយអ្នកអូស្ត្រាលីនេះគេខិតខំធ្វើយ៉ាងម៉េចប៉ះទៅកុំឲ្យមានរឿងវិជ្ជាខាងខាងឡើងលោកកាន់ឡៃពេលដែលគាត់មកប្រទេសអូស្ត្រាលីក៏បានប្រាក់ច្បាស់ណាស់មកឲ្យទាំងអស់គ្នាគាត់ដឹងដែរហើយដូច្នេះប៉ុន្តែចំពោះប្រទេសអូស្ត្រាលីគឺចំនួននេះគឺតិចទួចជាងឆ្នាំមុនទៅទៀតដូច្នេះគឺថាជាការដែលគេស្ទេបន្ទោសជាការដែលគេដាក់ទណ្ឌកម្មជាការដែលគេប្រមាថមើលងាយតែគេយល់ថានេះគឺឯងបានប្រព្រឹត្តអំពើមិនគប្បីនៅក្នុងប្រទេសមិនគប្បីចំពោះលទ្ធិប្រជាធិបតេយ្យមិនគប្បីចំពោះជនជាតិរបស់ខ្លួនឯងដូច្នេះគេបន្ថយចំនួនហ្នឹងប៉ុន្តែគេកណ្ដាលតែខិតខំធ្វើមិនកំអស់អ្នកដែលវេទនានៅក្នុងខ្មែរវេទនាពេកហើយគេចាំមកយកមកបលំនិយាយបលំតកើនិយាយប្រមួយបង្កាច់ខ្លួនឯងនិយាយពូពកហកយកអត់សម្បើមនេះគឺមានអ្នកដែលគេដឹងគេនៅតែដឹងបាទសូមអរគុណច្រើនមែនទែនលោកហុងលីមបាទដែលបាននៅរហូតដល់រំលងរាត្រីក្នុងការផ្ដល់បទសម្ភាសជាមួយនឹង VOA នៅពេលនេះបាទដោយសារពេលវេលាយើងអស់សូមអរគុណនិងសូមជម្រាបលាលោកតែត្រឹមនេះបាទបាទសូមអរគុណអ្នកសម្ភាសខ្ញុំបាទលោកអ្នកនាងតបតែបានស្ដាប់បទសម្ភាសរវាងលោកសៃមូនីនៃ VOA ជាមួយនឹងលោកហុងលីមតំណាងរាជអូស្ត្រាលីដាំងកំណត់ខ្មែរអំពីការធ្វើបាតកម្មរបស់ពលរដ្ឋខ្មែរនៅអូស្ត្រាលីប្រឆាំងនឹងវត្តមានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងទឹកដីអូស្ត្រាលីលោកអ្នកអាចស្ដាប់បទសម្ភាសនេះឡើងវិញបានដោយចូលទៅកាន់គេហទំព័ររបស់ VOA ដែលមានអាស័យដ្ឋានខ្មែរ .voanews.com សូមអរគុណនៅពេលដែលមានការប្រទីនប្រទង់គ្នាកើតមានឡើងរវាងភាគីជាតិនិងអន្តរជាតិពាក់ព័ន្ធនឹងសំណុំរឿងបន្ថែមហើយជនសង្ស័យនៅក្នុងសំណុំរឿងបន្ថែមខ្លះត្រូវបានទម្លាក់បទចោទពាក់ព័ន្ធនឹងឧក្រិដ្ឋកម្មនានាសម័យខ្មែរក្រហមជនសង្ស័យឧក្រិដ្ឋកម្មប្រឡាយពូជសាសន៍និងឧក្រិដ្ឋកម្មផ្សេងទៀតអាចឃើញថាសំណុំរឿងរបស់ខ្លួនអាចត្រូវបានទម្លាក់បទចោទប្រកាន់ពីសាលាក្តីខ្មែរក្រហមលោកសុកខេមរ៉ានៃ VOA បានពិនិត្យមើលអំពីដំណើរការនីតិវិធីច្បាប់នៃសំណុំរឿង004តាក់ទងនឹងជនជាប់ចោទឈ្មោះយឹមទឹតរួចបានរាយការណ៍មកថាក្រុមអ្នកសង្កេតការសាលាក្តីនឹងជន់រងគ្រោះបានបង្ហាញពីជំហរខកចិត្តហើយថាអង្គការសហប្រជាជាតិនិងកម្ពុជាត្រូវរកដំណោះស្រាយបញ្ហាជំរងចម្រាស់ក្នុងសំណុំរឿងបន្ថែមនេះប្រកបដោយឆន្ទៈនយោបាយឡើងវិញសូមលោកអ្នកស្ដាប់សេចក្តីរីការនេះដូចតទៅលោកយឹមទឹតដែលត្រូវបានចោទប្រកាន់ពីបទឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិឧក្រិដ្ឋកម្មបន្លាយពូជសាសន៍និងឧក្រិដ្ឋកម្មផ្សេងៗទៀតចំពោះទួលនីតិរបស់គាត់នៅក្នុងការសម្លាប់រង្គាលនៅក្នុងទសវត្ស1970អាចទំនងជាត្រូវបានទម្លាក់បទចោទប្រកាន់នៅពេលដែលមេធាវីជំទាស់ថាតើគាត់ស្ថិតនៅក្រោមយុត្តាធិការរបស់តុលាការឬយ៉ាងណាលោកយឹមទឹតដែលជាប្រធានស្ដីទីនៃភូមិភាគពាយ័ព្យនៃរបបខ្មែរក្រហមត្រូវបានចោទប្រកាន់កាលពីឆ្នាំ2008លោកនាយករដ្ឋមន្ត្រីហ៊ុនសែនផ្ទាល់ក៏ជាអតីតមេបញ្ជាការខ្មែរក្រហមធ្លាប់បានប្រកាសរំលាយតុលាការប្រសិនបើតុលាការនេះបន្តនាំខ្លួនជនសង្ស័យបន្ថែមនៅក្នុងសំណុំរឿង003និង004ដែលមានជនសង្ស័យដំបូង5នាក់មកកាត់ទោសបន្តការខ្វែងគំនិតគ្នារវាងចៅក្រមកម្ពុជានិងចៅក្រមអន្តរជាតិបានកើតឡើងតាមច្បាប់ថាតើទឹកមិនមែនជាជនម្នាក់ក្នុងចំណោមអ្នកទទួលខុសត្រូវខ្ពស់បំផុតសម្រាប់ឧក្រិដ្ឋកម្មនៃរបបខ្មែរក្រហមតែចៅក្រមអន្តរជាតិដែលកំពុងជំរុញឲ្យមានការចោទប្រកាន់តាទឹកនោះបាននាំឲ្យមានភាពជាប់គាំងដំណើរការចោទប្រកាន់តាទឹកត្រូវបានគេចោទប្រកាន់ពីបទឃាតកម្មទៅលើខ្មែរក្រមឃាតកម្មកັບសម្លាប់រង្គាលការធ្វើទាសភាពការនិរទេសដោយបង្ខំការចាប់ឃុំឃាំងការធ្វើទរណកម្មការធ្វើទុកបុកម្នេញអាពាហ៍ពិពាហ៍ដោយបង្ខំនិងអំពើអមនុស្សធម៌ផ្សេងទៀតចៅក្រមកម្ពុជាអាចពន្យឺតដំណើរការនេះបានព្រោះភាគីកម្ពុជាកាន់កាប់ចំនួនភាគច្រើននៅគ្រប់លំដាប់ថ្នាក់នៃតុលាការក្រុមអ្នកសង្កេតការណ៍បាននិយាយថាពួកគេមិនជឿថាសំណុំរឿង003និង004នឹងត្រូវជំនុំជម្រះ
ដោយសារតែមានការជំទាស់យ៉ាងខ្លាំងពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោក Peter Maguire អ្នកនិពន្ធសិភៅប្រឈមមុខនឹងការស្លាប់នៅកម្ពុជាបាននិយាយថាលោកហ៊ុនសែនទំនងជានឹងមិនអនុញ្ញាតឲ្យមានដំណើរការរឿងក្តីតាតិតនោះទេនិងជន់សង្ស័យផ្សេងទៀតផងដែរដែលលោក Peter Maguire សង្កត់ធ្ងន់ថាវានឹងទំនងជាគ្មាននរណាម្នាក់មានលក្ខណៈគ្រប់គ្រាន់คล้ายជាមេដឹកនាំជាន់ខ្ពស់និងជាជនទទួលខុសត្រូវខ្ពស់បំផុតនោះដែរលោកបានបន្ថែមសេចក្តីថាជាថ្មីម្ដងទៀតអង្គការសហប្រជាជាតិកំពុងព្យាយាមពង្រីកអំណាចរបស់ខ្លួនឲ្យលើសពីវិសាលភាពដែលមានចែងក្នុងកិច្ចព្រមព្រៀងការពីដើមដំបូងក្នុងការបង្កើតសាលាក្តីខ្មែរក្រហមមន្ត្រីរបស់សាលាក្តីបន្តបំពេញកិច្ចការទៅមុខដោយជាធ្វើតាមដែលដំណើរការនីតិវិធីច្រើនជាងការអនុវត្តច្បាប់បន្តិចដើម្បីឲ្យមើលឃើញដូចជាការពិតថានយោបាយគ្មានទូនីតិអ្វីសោះក្នុងដំណើរការនេះទេលោកបានរិះគន់អង្គការសហប្រជាជាតិចំពោះការធ្វើតាមរដ្ឋាភិបាលលោកហ៊ុនសែនដោយគ្មានការកាត់ទោសសំណុំរឿងបន្ថែមដែលមានជនសង្ស័យ4នាក់ទៀតហើយបណ្ដោយឲ្យមានការទម្លាក់បទចោទប្រកាន់លើជនសង្ស័យក្នុងសំណុំរឿង003និង004ដោយឈរលើមូលដ្ឋានថាមិនមែនស្ថិតនៅក្នុងយុត្តាធិការរបស់សាលាក្តីកញ្ញាសេងធីរីធ្លាប់ជាសកម្មជនសិទ្ធិមនុស្សខ្មែរអាមេរិកាំងនិងជាមេធាវីដែលបានបាត់បង់ឪពុកម្ដាយទាំងពីរនៅក្នុងរបបខ្មែរក្រហមបាននិយាយថាប្រសិនបើមានការសម្រេចចិត្តមិនចោទប្រកាន់ជនសង្ស័យបន្ថែមបែបនោះវានឹងជាការខកចិត្តមួយ And now we are concerned that the Khmer Rouge Tribunal will not investigate that thisហើយឥឡូវនេះយើងមានការព្រួយបារម្ភថាសាលាក្តីខ្មែរក្រហមនឹងមិនស៊ើបអង្កេតតទៅទេនេះជាការបដិសេធដោយគ្មានការគោរពចំពោះជនរងគ្រោះនៃរបបខ្មែរក្រហមដែលមិននឹកស្មានដល់ម្ដងទៀតប៉ុន្តែយើងមិនមានការភ្ញាក់ផ្អើលចំពោះសាលាក្តីខ្មែរក្រហមនឹងទង្វើគួរឲ្យអាម៉ាស់របស់ខ្លួននិងអសមត្ថភាពក្នុងការផ្ដល់យុត្តិធម៌ដល់ជនរងគ្រោះនោះទេលោកណេតភក្ត្រាអ្នកនាំពាក្យសាលាក្តីខ្មែរក្រហមវិញបានថ្លែងប្រាប់ VOA ថាសហចៅក្រមនឹងធ្វើការវិនិច្ឆ័យនៅពេលបានទទួលសេចក្តីសន្និដ្ឋានរួមពីសហព្រះរាជអាជ្ញាហើយចឹងហើយបានជាស្នើសុំទៅឲ្យសហព្រះរាជអាជ្ញាដើម្បីធ្វើសេចក្តីសន្និដ្ឋានរួមចុងក្រោយមួយថាតើបន្ទាប់ពីបានពិនិត្យទៅលើឯកសារផុសតាងផ្សេងៗហ្នឹងតើខ្លួនសន្និដ្ឋានយ៉ាងដូចម្តេចទៅលើសំណុំរឿង004ដែលសំណុំរឿង004ហ្នឹងយោងតាមដេការបស់សហចៅក្រមព្រមគេហ្នឹងគឺពាក់ព័ន្ធជាមួយនឹងក្រុមមេធាវីការពារក្តីតតិតនឹងមានពេល3ខែដើម្បីឆ្លើយតបនៅក្នុងការដាក់ជូនសេចក្តីសន្និដ្ឋានរបស់ខ្លួនមុនពេលដែលចៅក្រមសម្រេចថាតើផ្លាស់ប្តូរពាក្យបណ្តឹងឬប្រឆាំងនឹងការសន្និដ្ឋានរបស់សហព្រះរាជអាជ្ញាអន្តរជាតិដែលចង់ឲ្យមានការចោទប្រកាន់ជាផ្លូវការឬគាំទ្រសហព្រះរាជអាជ្ញាជាតិបើសិនជាសហព្រះរាជអាជ្ញាជាតិសន្និដ្ឋានថាជនសង្ស័យតតិតមិនស្ថិតនៅក្នុងយុត្តាធិការរបស់សាលាក្តីហើយគួរទម្លាក់បទចោទប្រកាន់នោះលោកឡុងបញ្ញវុតនៃអង្គការគំនិតផ្ដួចផ្ដើមយុត្តិធម៌នៅកម្ពុជាបានថ្លែងថាដំណើរការនីតិវិធីថ្មីៗនៃតុលាការនេះគឺជាការរីកចម្រើនមួយក៏ប៉ុន្តែមិនប្រកាសជាទទួលបានការជឿជាក់ពីជនរងគ្រោះម្ចាស់ជំនួយនិងសាធារណជនទេពីព្រោះលោកបានប្រមាលមើលទៅទំនងជាចៅក្រមអន្តរជាតិសម្រាប់ចោតហើយចៅក្រមជាតិមិនចោតប្រកាន់នោះទេអញ្ចឹងនៅកន្លែងនេះបើសិនជាមានដីកាពីរដីកាមួយថាចោតដីកាមួយថាមិនចោតអញ្ចឹងវាប៉ះពាល់សិទ្ធិខ្លាំងមែនទែនបើសិទ្ធិរបស់ជនជាប់ចោតនិងសិទ្ធិរបស់ជនរងគ្រោះដែលកន្លែងនេះយើងគិតថាសាលាក្តីខ្មែរក្រហមទាំងមូលជាពិសេសចៅក្រមរបស់សាលាក្តីខ្មែរក្រហមគួរតែគិតពិចារណានិងងូមកគ្នាថាធ្វើដូចម្តេចដើម្បីឲ្យសាលាក្តីនេះគឺជាសាលាក្តីមិនមែនជាស្ថាប័នមួយដោយបៃលកបៃលោទេគឺត្រូវតែដោះស្រាយបញ្ហានេះដើម្បីធ្វើយ៉ាងណាបញ្ជាក់ថាសាលាក្តីខ្មែរក្រហមនេះគឺបំពេញមុខងារទៅតាមអ្វីដែលបានកត់ទុកនៅក្នុងការផ្ដល់យុត្តិធម៌នៅក្នុងការធ្វើជាតុលាការគំរូនិងនៅក្នុងការផ្ដល់ប្រវត្តិសាស្ត្រមួយពេញលេញដល់កម្ពុជាស្ដែងពីកម្ពុជាជាតិប្រតិ
លោកបានថ្លែងយ៉ាងដូចនេះដោយយោងថាសាលាក្តីនេះកំពុងញាំញីដោយបញ្ហាជាច្រើនរាប់ទាំងបញ្ហាខ្វះខាតថវិកាបញ្ហាគ្មានអ្នកដឹកនាំរួមសហចៅក្រមស៊ើបអង្កេតមិនចង់ដាក់បញ្ហាខ្វែងគំនិតគ្នាទៅអង្គបូរ៉េដើម្បីសម្រេចជាចុងក្រោយលើការខ្វែងគំនិតគ្នាតាក់ទិនទៅនឹងការចាត់ប្រកាន់បន្ថែមជាដើមលោកបានបន្តទៀតថាអង្គការសហប្រជាជាតិនិងកម្ពុជាត្រូវចរចាគ្នាឡើងវិញថាតើភាគីទាំងពីរមានឆន្ទៈនយោបាយឬទេដើម្បីកុំឲ្យជន់រងគ្រោះទន្ទឹងមើលផ្លូវម្ដងហើយម្ដងទៀតអំពីយុត្តិធម៌និងរកផ្លូវឈ្នះដែលអាចទទួលបានទាំងសងខាងហើយលោកថាប្រសិនបើមិនដូច្នោះទេសាលាក្តីនេះនឹងប្រឈមមុខនឹងការរិះគន់កាន់តែច្រើនថែមទៀតរីការពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំសុកខេមរា VOA នៅក្នុងការផ្សាយជាបន្តបន្តទៅនេះលោកអ្នកនឹងបានស្ដាប់ព័ត៌មានអន្តរជាតិលើកទី2និងសេចក្តីរាយការណ៍អំពីការកាន់អំណាចរយៈពេលយូររបស់ប្រធានាធិបតីចិននិងបន្តឲ្យលោកនឹងកោះតៃវ៉ាន់ឲ្យមានពេលវេលាកាន់តែច្រើនឡើងនិងសេចក្តីរាយការណ៍មួយទៀតអំពីមន្ត្រីអង្គការសហប្រជាជាតិបានឲ្យដឹងថាខ្លួននឹងបន្តដាក់សម្ពាធទៅលើមីយ៉ាន់ម៉ាឲ្យបញ្ឈប់អំពើឃោរឃៅលើជាតិសាសន៍រ៉ូហីងញ៉ាតទៅទៀតនេះលោកឈឹមសុមេនិងលោកឈឹងពូជីនសូមជូនដើមរឿងនៃព័ត៌មានសំខាន់សំខាន់នៃយប់នេះប្រទេសរុស្ស៊ីនឹងបណ្ដេញអ្នកការទូតអង់គ្លេស23នាក់អ្នកជិះម៉ូតូជាតិប៉ាឡេស្ទីនបើកបុកទម្លាយក្រុមទាហានអ៊ីស្រាអែលសម្លាប់ទាហាន2នាក់សភានៃប្រទេសចិនបានបោះឆ្នោតជ្រើសតាំងលោកស៊ីឈិនពីងឲ្យបន្តតំណែងប្រធានាធិបតីតទៅទៀតមន្ត្រីសន្តិសុខជាន់ខ្ពស់ប៉ាគីស្ថានស្ថិតនៅក្នុងប្រទេសអាហ្គានីស្ថានដើម្បីចរចាសន្តិភាពតទៅទៀតនេះលោកឈឹមសុមេននិងលោកជឹងពូជីនផ្សាយជូនព័ត៌មានអន្តរជាតិដោយផ្ទាល់ចាសសូមអញ្ជើញអរគុណប្រទេសរុស្ស៊ីបាននិយាយនៅថ្ងៃសៅរ៍នេះថាខ្លួនបណ្ដេញអ្នកការទូតអង់គ្លេស23នាក់ចេញពីប្រទេសចំណាត់ការសងសឹកនេះមានឡើងនៅក្រៅប្រទេសអង់គ្លេសបានសម្រេចចាត់ការពីពេលមុននេះក្នុងសប្តាហ៍នេះថាបណ្ដេញអ្នកការទូតរុស្ស៊ី23នាក់ដោយសារមានការបំពុលលោក Sergey Skripal អតីតចៅបរោះនិងកូនស្រីលោកឈ្មោះ Yulia ដែលគេឃើញសម្លាប់ឥតដឹងខ្លួននៅលើកៅអីវែងមួយក្នុងទីក្រុង Salisbury នៃប្រទេសអង់គ្លេសហើយបានត្រូវបញ្ជូនយ៉ាងប្រញាប់ប្រញាល់ទៅកាន់មន្ទីរពេទ្យមួយកន្លែងដែលនៅទីនោះពួកគេស្ថិតនៅក្នុងស្ថានភាពធ្ងន់ធ្ងរពួកមន្ត្រីអង់គ្លេសថែមថាសារធាតុគីមីបំផ្លាញប្រព័ន្ធសរសៃប្រសាទឈ្មោះ Novichok ដែលបានត្រូវអភិវឌ្ឍដោយសហភាពសូវៀតហើយមានផលិតតទៅទៀតក្នុងប្រទេសរុស្ស៊ីបានត្រូវប្រើប្រាស់ក្នុងការវាយប្រហារនេះរុស្ស៊ីបាននិយាយថាចំណាត់វិធានការនៅថ្ងៃសៅរ៍នេះជាការឆ្លើយតបនឹងសកម្មភាពបង្ករឿងរបស់ប្រទេសអង់គ្លេសនឹងការចាប់ប្រកាន់គ្មានមូលដ្ឋានអំពីឧបទ្ទហេតុនៅក្នុងទីក្រុង Salisbury យោធារបស់អ៊ីស្រាអែលបានប្រាប់ឲ្យដឹងថាអ្នកបើកបរម៉ូតូជាតិប៉ាឡេស្ទីនម្នាក់បានបុកទម្លាយក្រុមយោធាកាលពីថ្ងៃសុក្រនៅក្នុងទីក្រុង West Bank ដោយបានសម្លាប់ទាហានអ៊ីស្រាអែល2នាក់ហើយធ្វើឲ្យរបួស2នាក់អ្នកនាំពាក្យយោធាអ៊ីស្រាអែលបាននិយាយថាអ្នកបើកម៉ូតូជាតិប៉ាឡេស្ទីននោះមានចេតនាបុកទាហានហើយបានហៅឧបតវេនេះថាជាការវាយប្រហារភេរវកម្មយោធាអ៊ីស្រាអែលបានប្រាប់ឲ្យដឹងទៀតថាទាហានទាំងនោះកំពុងបំពេញភារកិច្ចដើម្បីការពារផ្លូវនានានៅជិតកន្លែងតាំងទីលំនៅមេវ៉ូដូតានដែលនៅជិតទីក្រុងជានីនរបស់ប៉ាឡេស្ទីននៅពេលដែលពួកគេរងការវាយប្រហារយោធាអ៊ីស្រាអែលបានប្រាប់ឲ្យដឹងទៀតថាអ្នកបើកបរម៉ូតូជាតិប៉ាឡេស្ទីននោះបានត្រូវចាប់ខ្លួនហើយត្រូវគេយកទៅកាន់មន្ទីរពេទ្យអ៊ីស្រាអែលនៅទីនោះជននោះបានត្រូវគេព្យាបាលរបួសយោធាប្រាប់ឲ្យដឹងទៀតថាអ្នកបើកម៉ូតូនោះមានឈ្មោះអាឡាអាកាហាដែលកាលពីពេលមុនបានត្រូវជាប់គុកចំពោះការរំលោភខាងផ្នែកសន្តិសុខពួកមន្ត្រីអ៊ីស្រាអែលក្នុងតំបន់ West Bank បាននិយាយនៅក្នុងការឆ្លើយតបទៅនឹងការវាយប្រហារថាពួកគេបានទុកជាមោឃភាពលិខិតអនុញ្ញាតឲ្យធ្វើការងាររបស់សមាជិកក្រុមគូសាជនដៃដល់នោះចំនួន67នាក់ដែលធ្វើការនៅក្នុងប្រទេសអ៊ីស្រាអែលភាគីកងជីវពលអ៊ីស្លាមហាម៉ាបានស្វាគមន៍ការវាយប្រហារនោះក៏ប៉ុន្តែមិនបានអះអាងទទួលខុសត្រូវចំពោះការវាយប្រហារនោះទេ
Voice of America VOA សភានៃប្រទេសចិនបានបោះឆ្នោតជាឯកច្ឆន្ទជ្រើសតាំងលោកប្រធានាធិបតី Xi Jinping ជាថ្មីសម្រាប់អាណត្តិទី2ដោយគ្មានការកម្រិតចំនួនអាណត្តិដែលលោកអាចបម្រើការទីវិសាស្ត្រកម្មជំរងចម្រាស់មួយដើម្បីលុបចោលការកម្រិតតែពីអាណត្តិសម្រាប់តំណែងប្រធានាធិបតីបានត្រូវអនុម័តការពិធីអាទិត្យមុនជាមួយនឹងការផ្លាស់ប្ដូរ20ទៀតវិសាស្ត្រកម្មទាំងនេះបានត្រូវអនុម័តដោយរលូននៅក្នុងសភាជាតិរបស់ប្រជាជនចិនដោយមានឆ្នោតប្រចាំតែ5ប៉ុណ្ណោះការពិភាក្សាគ្នាអំពីការផ្លាស់ប្ដូរទាំងនេះបានត្រូវហាម5នៅលើបណ្ដាញសង្គមហើយរដ្ឋាភិបាលចិនបានចាត់វិធានការដើម្បីបំបិតមាត់ការប្រឆាំងទោះណាជាមានបន្តិចបន្តួចក៏ដោយពួកមេដឹកនាំគណបក្សកុម្មុយនីស្តចិនបាននិយាយបង្ហាញហេតុផលថាការផ្លាស់ប្ដូរដល់មាត្រាទី79នៃរដ្ឋធម្មនុញ្ញនៃប្រទេសចិនជាការចាំបាច់ពីព្រោះតំណែងសំខាន់សំខាន់ឯទៀតដែលលោក Xi Jinping មានក្នុងឋានៈលោកជាប្រធានគណបក្សនិងជាប្រធានគណៈកម្មការយោធាមជ្ឈិមគ្មានការកម្រិតចំនួនអាណត្តិការនិយាយបង្ហាញផែនផលចែងថាដោយលុបចោលការកម្រិតចំនួនអាណត្តិការផ្លាស់ប្ដូរទាំងនេះអាចធ្វើឲ្យប្រកបប្រជាថាប្រតិជនមានភាពមេដឹកនាំខ្លាំងតទៅទៀតនៅពេលមួយនឹងមានកំណើតទម្រង់ហើយប្រតិជនដែលជាប្រទេសមហាអំណាចកំពុងលេចឡើងកំពុងស្ថិតនៅក្នុងដំណាក់កាលសំខាន់មួយនៅក្នុងការអភិវឌ្ឍសេដ្ឋកិច្ចរបស់ផងខ្លួនការចរចាមានកម្រងបន្តធ្វើនៅថ្ងៃសៅរ៍នេះនៅក្នុងប្រទេសស៊ុយអែតជាមួយលោករីយុងហូរដ្ឋមន្ត្រីការបរទេសកូរ៉េខាងជើងដែលជាដំណើរទស្សនកិច្ចមួយដែលត្រូវបានពួកអ្នកសង្កេតការពិភពលោកខ្លះនិយាយថាអាចជួយត្រួសត្រាយផ្លូវសម្រាប់ជំនួបរវាងមេដឹកនាំសហរដ្ឋអាមេរិកនិងកូរ៉េខាងជើងការចរចានៅក្នុងទីក្រុង Stockholm កាលពីដំបូងក្រុងបញ្ចប់នៅថ្ងៃសុក្រម្សិលមិញលោកអូឡូស្គូបឯកអគ្គរដ្ឋទូតស៊ុយអែតប្រចាំនៅអង្គការសហភាពជាតិបាននិយាយកាលពីថ្ងៃសុក្រម្សិលមិញថាប្រទេសរបស់លោកកំពុងព្យាយាមជួយបន្ធូរបន្ថយការតានតឹងនៅលើអុកហ្វីបកូរ៉េដោយធ្វើជាម្ចាស់ផ្ទះរៀបចំការចរចានេះលោកស្គូបបានប្រាប់ពួកនាយកព័ត៌មាននៅក្នុងទីក្រុងញូវយ៉កថាស្ថានភាពសន្តិសុខនៅអុកហ្វីបកូរ៉េជាបញ្ហាបន្ទាន់បំផុតមួយនៅលើរបៀបវិរៈរបស់ពិភពលោកនៅពេលឥឡូវនេះហើយប្រសិនបើស៊ុយអែតអាចដើរតួនាទីមួយនៅក្នុងការបន្ធូរបន្ថយនៅទីនោះនេះជាអ្វីដែលយើងកំពុងតែព្យាយាមធ្វើលោករដ្ឋមន្ត្រីការបរទេសកូរ៉េខាងជើងរីនិងលោក Stephen Lovin នាយករដ្ឋមន្ត្រីស៊ុយអែតបានជួបគ្នាក្នុងរយៈពេលខ្លីនៅក្នុងទីក្រុង Stockholm កាលពីថ្ងៃសុក្រម្សិលមិញក៏ប៉ុន្តែលោកអគ្គរដ្ឋទូតស្គូបនិងអ្នកនាំពាក្យនាយករដ្ឋមន្ត្រី Lovin មិនបានបញ្ចេញអ្វីដែលមានដឹកនាំទាំងពីរនោះបានពិភាក្សាគ្នានោះទេទីនេះទៅដីចិនលោក Xi Jinping នឹងមិនចាំបាច់ត្រូវចោះចេញពីតំណែងទេការកាន់តំណែងគ្មានការកម្រិតអាណត្តិនេះអាចបន្ធូរបន្ថយការដាក់គំនាបរបស់រដ្ឋាភិបាលក្រុងពេកាំងដើម្បីបង្ខំឲ្យមានដំណោះស្រាយដល់បញ្ហាអធិបតេយ្យភាពកោះតៃវ៉ាន់លោក Ralph Jennings នៃ VOA រីកាពីទីក្រុងតៃប៉េហើយលោកជឹងពូជីនជួនសេចក្តីប្រែសម្រួលដូចតទៅការកាន់តំណែងគ្មានកំណត់ពេលសម្រាប់ប្រធានាធិបតីចិនលោក Xi Jinping នឹងផ្ដល់ឲ្យប្រទេសចិននៅពេលវេលាកាន់តែច្រើនឡើងដើម្បីព្យាយាមស្វែងរកមធ្យោបាយថ្មីបង្រួមជាមួយកោះតៃវ៉ាន់ដែលគ្រប់គ្រងដោយខ្លួនឯងដែលនៅទីនោះមនុស្សជាច្រើនចូលចិត្តស្វ័យភាពជាងនេះតាមការបញ្ជាក់របស់ពួកអ្នកជំនាញសាខានីតិប្រតិបត្តិរបស់ចិនដែលហៅថាសមាជរបស់ប្រជាជនបានបញ្ជាក់កាលពីថ្ងៃអាទិត្យសប្តាហ៍មុនថាប្រធានាធិបតីអាចកាន់តំណែងដែលមានអាណត្តិរយៈពេល5ឆ្នាំគ្មានពេលកំណត់ដែលខុសកាលពីពេលមុនមានតែ2អាណត្តិតែប៉ុណ្ណោះលទ្ធផលនេះមានន័យថាលោកស៊ីដែលឥឡូវនេះមានអាយុ64ឆ្នាំអាចរក្សាការងារកំពូលស្របច្បាប់អស់មួយជីវិតពួកអ្នកវិភាគនិយាយថាមេដឹកនាំរូបនេះដែលបានបន្តសន្យាកាលពីខែតុលាថាស្វាស្វែងរកការបង្រួមជាមួយកោះតៃវ៉ាន់និងមានពេលវេលាកាន់តែច្រើនឡើងដើម្បីធ្វើការពិសោធន៍មធ្យោបាយខាងយោធានិងការទូតដើម្បីធ្វើឲ្យសម្រេចគោលដៅរបស់លោកប្រធានាធិបតីចិនស៊ីជីងពីងបាននិយាយថាបញ្ហាការបង្រួមកោះតៃវ៉ាន់នៅថ្ងៃអនាគតជាមួយចិនដីគោកមិនអាចបន្តទៅឲ្យពួកមេដឹកនាំគណបក្សកុម្មុយនីស្តចំនួនក្រោយនៅក្នុងទីក្រុងប៉េកាំងទេលោកវ៉ាងខ្វៃបូពិតបរិះរងនៃមហាវិទ្យាល័យកិច្ចការអន្តរជាតិនៅឯសាកលវិទ្យាល័យជាតិចេងជី
ក្នុងទីក្រុងតៃប៉េបាននិយាយថាប្រធានាធិបតីស៊ីអាចនឹងមិនជំរុញកោះតៃវ៉ាន់ឲ្យចូលតុចរចាទេពីព្រោះលោកមានពេលវេលាកាន់តែច្រើនឡើងដើម្បីដោះស្រាយបញ្ហាកោះតៃវ៉ាន់ប្រសិនបើលោកមិនជួបប្រទេសឥទ្ធិពលពីខាងក្រៅទីនោះកោះតៃវ៉ាន់និងចិនបានគ្រប់គ្រងដាច់ដោយឡែកពីគ្នាចាប់តាំងពីសង្គ្រាមស៊ីវិលក្នុងទសវត្សរ៍1940នៅពេលដែលពួកជាតិនិយមរបស់លោកជៀងកៃឈៀកបានចាញ់សង្គ្រាមពួកកុម្មុយនីសហើយបានបោះទីតាំងថ្មីនៅលើកោះក្បែរនោះកោះតៃវ៉ាន់មានលទ្ធិប្រជាធិបតេយ្យក្នុងទសវត្សរ៍1980ហើយការស្ទង់មតិរដ្ឋាភិបាលចាប់តាំងពីឆ្នាំ2015មកបានប្រាប់ឲ្យដឹងថាពលរដ្ឋភាគច្រើនបានជំទាស់ប្រឆាំងការបង្រួបបង្រួមជាមួយចិនដីគោកដែលកាន់អំណាចផ្ដាច់ការនៅពេលសប្តាហ៍ថ្ងៃនេះចិនបានទាមទារអធិបតេយ្យភាពលើកោះតៃវ៉ាន់ហើយបានសន្យាបង្រួបបង្រួមជាមួយកោះនេះដោយប្រើកម្លាំងប្រសិនបើចាំបាច់ប្រធានាធិបតីស៊ីបាននិយាយកាលពីខែតុលាថាលោកនឹងបន្តស្វាស្វែងរកការបង្រួបបង្រួមដោយសន្តិវិធីជាមួយកោះតៃវ៉ាន់នៅគំរូប្រទេសមួយប្រព័ន្ធពីរដែលរដ្ឋាភិបាលក្រុងប៉េកាំងបានអនុវត្តចំពោះទីក្រុងហុងកុងចាប់តាំងពីចក្រភពអង់គ្លេសបានប្រគល់ទៅឲ្យចិននៅឆ្នាំ1997មកលោកលីជុនយីសមាជិកសភាខាងគណៈបកកណ្ដាលអំណាចនិយាយថាបើប្រធានាធិបតីស៊ីកាន់កាប់ការងារកម្ពុជារយៈពេលយូរវិធីដោះស្រាយកោះតៃវ៉ាន់របស់លោកប្រហែលនឹងពង្រីកកាន់តែធំឡើងក៏ប៉ុន្តែมันមានការផ្លាស់ប្ដូរដុំកម្ពួននេះទេលោកលីនិយាយទៀតថាក្នុងករណីនេះការដាក់គំនាបខាងយោធានិងការទូតត្រូវគេរំពឹងកាន់តែខ្លាំងឡើងប្រឆាំងនឹងពួកមេដឹកនាំរបស់កោះតៃវ៉ាន់រួមជាមួយវិធានការទន់ភ្លន់ដើម្បីទាក់ទាញសាធារណជននៅដើមខែនេះចិនបានប្រកាសវិធានការចំនួន31ដែលធ្វើឲ្យមានភាពងាយស្រួលកាន់តែខ្លាំងឡើងសម្រាប់ជនជាតិតៃវ៉ាន់ធ្វើការងារសិក្សានិងវិនិយោគទុននៅក្នុងប្រទេសចិនដីគោកលោកលីបាននិយាយថាខ្ញុំប្រកាសគិតថាយើងនឹងមិនឃើញការផ្លាស់ប្ដូរច្រើនទេគោលនយោបាយចាស់ជាវិធីមួយនៅដដែលហើយវិធានការទុនភ្លុនកាន់តែទុនឡើងហើយវិធានការរឹងនឹងកាន់តែរឹងខ្លាំងឡើងមេដឹកនាំចិនមុនរួមមានលោកហ៊ូជីងតៅប្រធានាធិបតីកាន់តំណែងមុនលោកស៊ីជីងពីងក៏បានធ្វើការគម្រាមកំហែងខាងយោធាដែរហើយបានលបួងចិត្តពួកអ្នកវិនិយោគទុនជាតិតៃវ៉ាន់ឲ្យបានទទួលចំណែកការរីកលូតលាស់ដ៏ឆាប់រហ័សនៃសេដ្ឋកិច្ចរបស់ចិនដែលឥឡូវនេះមានតម្លៃ12,000,000,000ដុល្លារលោកស្រីជន់ណាលីប្រធានការិយាល័យប្រតិបត្តិនៃអង្គការស្រាវជ្រាវជុងហួសតវត្សទី21របស់កោះតៃវ៉ាន់និយាយថាមនុស្សខ្លះនៅកោះតៃវ៉ាន់បានហៅការបញ្ចប់នៃការកម្រិតការកាន់អំណាចរបស់ចិនជាការដាល់ថយក្រោយនៅពេលដែលការផ្ទេរអំណាចនិងអនុញ្ញាតឲ្យមនុស្សថ្មីនិងមតិថ្មីលេចចេញឡើងនៅក្នុងទីក្រុងប៉េកាំងនោះលោកស្រីបាននិយាយទៀតថាក៏ប៉ុន្តែការកាន់អំណាចរយៈពេលយូរសម្រាប់ប្រធានាធិបតីស៊ីអាចអនុញ្ញាតឲ្យរដ្ឋាភិបាលរបស់លោកពន្យឺតជំហាននៃការដាក់គំនាបលើកោះតៃវ៉ាន់លោកស្រីលីបាននិយាយថា If he has to step down in 2023 then certainly ប្រសិនបើប្រធានាធិបតីស៊ីត្រូវចុះចេញពីតំណែងនៅឆ្នាំ2023ដូច្នេះលោកប្រកាសជាមិនមានពេលវេលានៅសល់ច្រើនទេហើយនឹងមានការដាក់គំនាបកាន់តែខ្លាំងឡើងទៅលើកោះតៃវ៉ាន់ហើយនឹងដំណោះស្រាយរបស់កោះនោះប្រសិនបើលោកមិនចាំបាច់ចុះចេញពីតំណែងនៅឆ្នាំ2023ទេលោកនៅមានពេលវេលាច្រើនទៀតដូច្នេះការនេះប្រហែលប្រាប់ឲ្យដឹងថាមានការបន្ធូរបន្ថយការដាក់គំនាបដោយផ្ទាល់លើការបង្រួបបង្រួមកោះតៃវ៉ាន់តាមរយៈមធ្យោបាយកាន់តែកុលឿនឡើងឬតាមកម្លាំងយោធាប្រធានាធិបតីកោះតៃវ៉ាន់លោកស្រីសៃអ៊ីងវិនដែលគ្រប់គ្រងដោយគណៈបកដែលគ្រប់គ្រងភាពមិនជិតស្និទ្ធគ្នាកាន់តែខ្លាំងឡើងរវាងភាគីទាំងពីរបានជំទាស់ប្រឆាំងទស្សនៈរបស់រដ្ឋាភិបាលទីក្រុងប៉េកាំងថាភាគីទាំងពីរជារបស់ចិនតែមួយភាគីទាំងពីរមិនបាននិយាយគ្នាជាផ្លូវការចាប់តាំងពីលោកស្រីបានចូលកាន់តំណែងនៅឆ្នាំ2016មកជាការតបតវិញចិនបានកាត់បន្ថយចំនួនទេសចរទៅកាន់កោះតៃវ៉ាន់បញ្ជូនយន្តហោះយោធាចូលក្នុងដែនអាកាសនៅក្បែរនោះហើយបានរារាំងកោះតៃវ៉ាន់មិនឲ្យចូលក្នុងអង្គការសហប្រជាជាតិលោកសាំងលីជាអ្នកវិទ្យាសាស្ត្រនយោបាយនៅឯសាកលវិទ្យាល័យចាងជុង Christian University នៅកោះតៃវ៉ាន់បាននិយាយថាប្រធានាធិបតីស៊ីប្រហែលងាកទៅរកដំណោះស្រាយខាងការទូតអំពីបញ្ហាកោះតៃវ៉ាន់បើលោកមានពេលវេលាកាន់តែច្រើនឡើងលោកបាននិយាយទៀតថារឿងនេះមិនល្អសម្រាប់កោះតៃវ៉ាន់ទេពីព្រោះវាប្រកាសនឹងទាក់ទាញមនុស្សយ៉ាងច្រើនពីកោះតៃវ៉ាន់ធនធានមនុស្សនិងប្រភពហិរញ្ញវត្ថុមនុស្សជាច្រើននឹងផ្លាស់ទីលំនៅទៅកាន់ប្រទេសចិន
លោក Bonnie Glasser នាយកគម្រោងធម្មពលចិននៅអង្គការស្រាវជ្រាវសម្រាប់មជ្ឈមណ្ឌលការសិក្សាអន្តរជាតិនិងយុទ្ធសាស្ត្រដែលមានទីតាំងនៅក្នុងរដ្ឋធានី Washington និយាយថារយៈពេលជាង 3-4 ឆ្នាំខាងមុខរដ្ឋាភិបាលក្រុងប៉េកាំងប្រហែលនឹងបន្តដាក់គំនាបខាងនយោបាយយោធាលើកោះតៃវ៉ាន់លោក Glasser បាននិយាយទៀតថារដ្ឋាភិបាលក្រុងប៉េកាំងក៏នឹងស្នើផ្តល់ការលើកទឹកចិត្តដើម្បីជ្រើសរើសក្រុមជនជាតិតៃវ៉ាន់នានាដូចជាពលរដ្ឋក្មេងៗនិងមេដឹកនាំពាណិជ្ជកម្មក៏ប៉ុន្តែនឹងអនុវត្តវិធីដោះស្រាយកាន់តែតឹងតែងឡើងប្រសិនបើការលើកទឹកចិត្តនោះបរាជ័យពួកអ្នកវិភាគជឿថារដ្ឋាភិបាលនិងពលរដ្ឋកោះតៃវ៉ាន់នឹងរួមមជ្ឈបាយដោះស្រាយដើម្បីសម្រួលការកាន់អំណាចដ៏យូររបស់ប្រធានាធិបតីស៊ីជីងពីងលោកសានលីបាននិយាយទៀតថាមិនមែនតែរដ្ឋាភិបាលរបស់លោកស្រីសៃអ៊ីងវិនទេក៏ប៉ុន្តែមនុស្សគ្រប់គ្នាដែលខ្ញុំស្គាល់មិនដឹងថាតើត្រូវដោះស្រាយបញ្ហានេះយ៉ាងដូចម្តេចនោះទេក្រុមប្រឹក្សាកិច្ចការចិនដីគោករបស់កោះតៃវ៉ាន់បាននិយាយកាលពីថ្ងៃអាទិត្យនៅក្នុងការឆ្លើយតបទៅនឹងការលុបចោលអាណត្តិកាន់អំណាចនៅក្នុងប្រទេសចិននោះថាខ្លួននឹងឃ្លាំមើលចំណាត់ការបន្ទាប់ទៀតរបស់រដ្ឋាភិបាលក្រុងប៉េកាំងក្រុមប្រឹក្សាកិច្ចការចិនដីគោករបស់កោះតៃវ៉ាន់នោះបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍ដែលសម្ដៅដល់ទំនាក់ទំនងរវាងចិនដីគោកនិងកោះតៃវ៉ាន់ថាចំណងតាក់ទងឆ្លងកាត់ច្រកសមុទ្រតៃវ៉ាន់ត្រូវការការសង្កេតរយៈពេលយូរអង្វែងនិងទូលំទូលាយរដ្ឋាភិបាលនឹងបន្តយកចិត្តទុកដាក់យ៉ាងដិតដល់បំផុតដល់ការអភិវឌ្ឍនៃការផ្លាស់ប្ដូរដែលកើតមានឡើងបន្ទាប់ពីភាគីម្ខាងទៀតហើយនឹងធ្វើការវាយតម្លៃនិងឆ្លើយតបប្រកបដោយការប្រុងប្រយ័ត្នសមាជិកសភាលីជុនយីបាននិយាយទៀតថាការបញ្ចប់ការកម្រិតអាណត្តិនៃការកាន់តំណែងរបស់ប្រធានាធិបតីក្នុងប្រទេសចិនក៏នឹងធ្វើឲ្យពលរដ្ឋកោះតៃវ៉ាន់ដែលមានការមិនទើសង្ស័យរួចហើយនឹកឃើញពីគម្លាតរវាងប្រព័ន្ធនយោបាយនេះកោះតៃវ៉ាន់បានក្លាយជាប្រទេសមានលទ្ធិប្រជាធិបតេយ្យក្នុងទសវត្ស1980ហើយពលរដ្ឋបានបោះឆ្នោតជ្រើសរើសប្រធានាធិបតីដោយផ្ទាល់ដែលអាចកាន់អំណាចត្រឹមតែ8ឆ្នាំពីរដ្ឋធានី Washington ខ្ញុំជើងពូជីន VOA មានមាចង់ឃើញផុសតាងច្បាស់លាស់អំពីអ្វីដែលអង្គការសហប្រជាជាតិនិងសហរដ្ឋអាមេរិកហៅថាការបោសសម្អាតពូជសាសន៍ទៅលើជាតិសាសន៍រ៉ូហីងយ៉ាកាន់សាសនាអ៊ីស្លាមជាតិសាសន៍រ៉ូហីងយ៉ាប្រមាណ700,000នាក់បានរត់គេចទៅកាន់ប្រទេសបង់ក្លាដេសដែលនៅក្បែរខាងតាំងពីមានការបង្ក្រាបយ៉ាងឃោរឃៅរបស់យោធាមីយ៉ាន់ម៉ាដើម្បីតបតទៅនឹងការវាយប្រហាររបស់ពួកបះបោររ៉ូហីងយ៉ាកាលពីខែសីហាឆ្នាំ2017មកជនភៀសខ្លួនរ៉ូហីងយ៉ាបានចោទប្រកាន់ទាហានមីយ៉ាន់ម៉ាថាបានរំលោភសម្លាប់ទ្រង់ទ្រាយធំនិងបំផ្លាញភូមិរបស់អ្នកស្រុកមន្ត្រីអង្គការសហប្រជាជាតិមួយរូបបានថ្លែងប្រាប់ VOA អំពីដំណើរទស្សនកិច្ចរបស់លោកទៅកាន់ជំរំជនភៀសខ្លួនរ៉ូហីងយ៉ានៅក្នុងប្រទេសបង់ក្លាដេសអ្នកស្រីជាសឺស៊ីម៉ាន់អូនីនៃ VOA រាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washington ហើយលោកភីសុភាដាជួនសេចក្តីប្រែសម្រួលដូចតទៅអរិយ្យពេលជាង6ខែមកហើយតាំងពីមានការបង្ក្រាបយ៉ាងឃោរឃៅរបស់ពួកយោធាមីយ៉ាន់ម៉ាដែលបង្កជាតិសាសន៍រ៉ូហីងយ៉ារាប់សែននាក់គេចចេញពីផ្ទះសម្បែងរបស់ខ្លួនទៅកាន់ប្រទេសបង់ក្លាដេសប៉ុន្តែអង្គការសហប្រជាជាតិបានបញ្ជាក់ថាប្រទេសមីយ៉ាន់ម៉ានៅតែបន្តយុទ្ធនាការរបស់ខ្លួនដើម្បីបោសសម្អាតពូជសាសន៍រ៉ូហីងយ៉ាដែលជាជនជាតិភាគតិចកាន់សាសនាអ៊ីស្លាមដដែលលោក Andrew Gilmore អគ្គលេខាធិការរងនៃអង្គការសហប្រជាជាតិទទួលបន្ទុកកិច្ចការសិទ្ធិមនុស្សបានថ្លែងថាPeople are still being killed, still being raped. មនុស្សនៅតែត្រូវបានគេសម្លាប់នៅតែត្រូវបានគេចាប់រំលោភនិងនៅតែត្រូវគេវាយដំនេះពេលថ្មីៗនេះលោក Andrew Gilmore បានជួបជាមួយនឹងជនភៀសខ្លួនរ៉ូហីងយ៉ាដែលទើបតែមកដល់ជំរំជនភៀសខ្លួននៅក្នុងទីក្រុងខកសបាហ្សាប្រទេសបង់ក្លាដេសលោកបាននិយាយថាពួកយោធាមីយ៉ាន់ម៉ាកំពុងប្រើគោលនយោបាយបង្ខំឲ្យមានការអត់ឃ្លានប្រឆាំងទៅលើអ្នកកាន់សាសនាអ៊ីស្លាមនៅក្នុងរដ្ឋរាខាញ់ប្រទេសមីយ៉ាន់ម៉ាលោក Andrew Gilmore បានថ្លែងបន្តទៀតថាFarmers have had their fields taken away from them by the authorities. Their animals have been stolen by the Buddhist monks. ឬក៏សម្លាប់សត្វពាហនៈរបស់អ្នកទាំងនោះ ហើយផ្សារនានាក៏ត្រូវបានគេដុតបំផ្លាញផងដែរ រដ្ឋាភិបាលមីយ៉ាន់ម៉ានៅតែបដិសេធម្ដងហើយម្ដងទៀតថាខ្លួនមិនបានប្រព្រឹត្តអំពើប្រល័យពូជសាសន៍នោះទេ លោកថងទុនទីប្រឹក្សាសន្តិសុខជាតិមីយ៉ាន់ម៉ាបានថ្លែងយ៉ាងដូចនេះថា We've often heardMany accusations that there is ethnic cleansing or even genocide in Myanmar. And I've said it before and I'll say it again. It is not the policy of the government. យើងបានឮអំពីការចោទប្រកាន់ជាច្រើនដែលថាមានការបោះសម្អាតពូជសាសន៍ឬអំពើប្រល័យពូជសាសន៍កើតឡើងនៅក្នុងប្រទេសមីយ៉ាន់ម៉ាដោយដែលខ្ញុំបាននិយាយកាលពីលើកមុនហើយខ្ញុំសូមនិយាយម្ដងទៀតនេះមិនមែនជាគោលនយោបាយរបស់រដ្ឋាភិបាលនោះទេ
ហើយពាក់ព័ន្ធនឹងបញ្ហានេះយើងអាចធានាចំពោះអ្នកបានថាបើមានការចោទប្រកាន់យើងចង់ឃើញភស្តុតាងច្បាស់លាស់ការិយាល័យសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិបានបញ្ជាក់ថារដ្ឋាភិបាលមីយ៉ាន់ម៉ាបានបដិសេធមិនធ្វើការសហការជាមួយនឹងក្រុមអ្នកស៊ើបអង្កេតលោក Andrew Gilmore បានបញ្ជាក់យ៉ាងដូចនេះថា Clearly there has to be sustained international pressure on the government of Myanmar to prevent ប្រកាសណាទៅតែមានការបន្តដាក់សម្ពាធពីអន្តរជាតិទៅលើរដ្ឋាភិបាលមីយ៉ាន់ម៉ាដើម្បីរារាំងកងកម្លាំងសន្តិសុខរបស់រដ្ឋាភិបាលនេះកុំឲ្យបន្តអនុវត្តសកម្មភាពដោយដែលពួកគេកំពុងធ្វើនាពេលនេះជាបន្តទៀតមេដឹកនាំប្រទេសមីយ៉ាន់ម៉ាលោកស្រីអង្សានស៊ូជីដែលធ្លាប់ជានិមិត្តរូបតំណាងឲ្យសិទ្ធិមនុស្សកំពុងតែរងការរិះគន់ថាមិនបាននិយាយប្រឆាំងនឹងពួកយោធាករណីនេះបានធ្វើឲ្យពានរង្វាន់មួយចំនួនផ្សេងទៀតត្រូវបានចាត់ទុកជាមោឃៈក៏ដូចជាបណ្ដាមានការរិះគន់ជាសាធារណៈពីអ្នកទទួលជ័យលាភីពានរង្វាន់ Nobel សន្តិភាពដតីទៀតផងដែរពីរដ្ឋធានី Washington ខ្ញុំភីសុភាដា VOA តទៅនេះជាបទវិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកាំងគណៈប្រតិភូមួយមកពីសាជីវកម្ម Millennium Challenge Corporationឬ MCC របស់រដ្ឋាភិបាលសហរដ្ឋអាមេរិកបានទៅបំពេញទស្សនកិច្ចប្រទេសលេសូតូកាលពីពេលថ្មីៗនេះដើម្បីពិភាក្សាការអភិវឌ្ឍនៃកម្មវិធី MCC លើកទី2ដើម្បីកាត់បន្ថយភាពក្រីក្រហើយនឹងធ្វើឲ្យប្រសើរឡើងនូវការរីកលូតលាស់សេដ្ឋកិច្ចក្នុងភាពជាដៃគូជាមួយរដ្ឋាភិបាលលេសូតូក្នុងដំណើរទស្សនកិច្ចរបស់គណៈប្រតិភូសហរដ្ឋអាមេរិកនោះដើម្បីចាប់ផ្ដើមឡើងវិញនូវកម្មវិធី MCCលើកទី2គណៈប្រតិភូបានជួបជាមួយពួកមន្ត្រីរដ្ឋាភិបាលចុងខ្ពស់លេសូតូមេដឹកនាំគណៈបកនយោបាយអង្គការសង្គមស៊ីវិលនិងផ្នែកឯកជនដើម្បីពិភាក្សារបៀបដោះស្រាយរបស់កម្មវិធី MCC ដល់ភាពជាដៃគូរបស់ប្រទេសនោះហើយនឹងដំណើរការអភិវឌ្ឍកម្មវិធីនោះឲ្យមានដំណើរការទៅមុខការប្រើប្រាស់វិធីដោះស្រាយនេះឆ្លងបញ្ចាំងនៅអធិភាពរបស់ប្រទេសនោះកម្មវិធី MCC ផ្ដល់ការជួយឧបត្ថម្ភមានកម្រិតដល់ប្រទេសកំពុងអភិវឌ្ឍដែលធ្វើទៅតាមបទដ្ឋានសម្រាប់អភិបាលកិច្ចល្អចាប់តាំងពីការប្រយុទ្ធប្រឆាំងអំពើពុករលួយដល់ការគោរពសិទ្ធិតាមបែបប្រជាធិបតេយ្យការធ្វើជាមួយដៃគូក្នុងមូលដ្ឋានកម្មវិធី MCC ដោះស្រាយបញ្ហាបន្ទាន់បំផុតខ្លះដែលប្រទេសកំពុងអភិវឌ្ឍជួបប្រទះដូចជាការប្រើប្រាស់អគ្គិសនីទឹកស្អាតសិទ្ធិគ្រប់គ្រងដីធ្លីនិងផ្លូវថ្នល់លោកកាយគីមអនុប្រធានកម្មវិធីនោះបាននិយាយថាការសម្រេចដោយគណៈកម្មការនាយករបស់កម្មវិធី MCC ដើម្បីជ្រើសរើសប្រទេសលេសូតូឡើងវិញជាការទទួលស្គាល់ពីសកម្មភាពរបស់រដ្ឋាភិបាលលេសូតូដើម្បីដោះស្រាយការបារម្ភលើនីតិរដ្ឋដែលកំពុងបន្តមានឡើងរបស់កម្មវិធី MCC រួមទាំងការអនុវត្តអនុសាសន៍សហគមន៍អភិវឌ្ឍតំបន់អាហ្វ្រិកខាងត្បូងការបដិញ្ញារបស់រដ្ឋាភិបាលលេសូតូដល់នីតិរដ្ឋការទទួលខុសត្រូវនឹងការវិនិយោគទុនដល់ពលរដ្ឋរបស់ខ្លួននៅតែមានសារៈសំខាន់នៅពេលដែលយើងធ្វើការឆ្ពោះទៅកាន់គោលដៅរួមរបស់យើងដើម្បីកាត់បន្ថយភាពក្រីក្រតាមរយៈការរីកលូតលាស់សេដ្ឋកិច្ចនេះលោកស្រី Rebecca E. Gonzalez ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅប្រទេសលេសូតូបានមានប្រសាសន៍ថាអតិពលជាវិជ្ជមាននៃកម្មវិធីលើកដំបូងរបស់ MCC ជាសេចក្តីថ្លែងអះអាងមួយដល់កិច្ចសហការយ៉ាងខ្លាំងរវាងសហរដ្ឋអាមេរិកនិងប្រទេសលេសូតូហើយយើងរងចាំមើលការបដិញ្ញាបន្តទៀតរបស់រដ្ឋាភិបាលលេសូតូលើការវិនិយោគពីដំបូងនេះក្នុងពេលដែលយើងស្ថាបនាភាពជាដៃគូនៃការទទួលខុសត្រូវរួមយើងនៅតែតាំងចិត្តគាំទ្រប្រទេសលេសូតូនៅពេលដែលប្រទេសនេះអនុវត្តដំណើរការនៃកំណែទម្រង់ថ្នាក់ជាតិដោយរួមបញ្ចូលភាគីទាំងអស់ប្រកបដោយតម្លាភាពនិងទូលំទូលាយដែលជាការសំខាន់ក្នុងការធ្វើឲ្យសម្រេចនៃការរីកលូតលាស់សេដ្ឋកិច្ចប្រកបដោយចីរភាពហើយនិងស្ថិរភាពយូរអង្វែងលោកអ្នកទើបតែបានស្ដាប់បទវិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកាំងអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកថ្ងៃស្អែកពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នករងចាំស្ដាប់ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសុមេតសូមជូនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកសុមេតអរគុណលោកប្រធាននាយកប្រតិភូសហរដ្ឋអាមេរិក Donald Trumpបានចោទលិខាលើច្បាប់មួយដែលលើកទឹកចិត្តពួកមន្ត្រីសហរដ្ឋអាមេរិកឲ្យធ្វើដំណើរទៅកាន់កោះតៃវ៉ាន់ដើម្បីជួបសមាភិកគីរបស់ខ្លួនជាចំណាត់ការមួយដែលបានធ្វើឲ្យប្រតិជនខឹងសម្បា
ប្រធានាធិបតីត្រឹមបានចុះថេលីការលើច្បាប់ធ្វើដំណើរទៅកាន់កោះតៃវ៉ាន់កាលពីយប់ថ្ងៃសុក្រក្រសួងការបរទេសរបស់កោះតៃវ៉ាន់បានប្រាប់ឲ្យដឹងនៅថ្ងៃសៅរ៍នេះថារដ្ឋាភិបាលរបស់កោះនេះដែលគ្រប់គ្រងដោយខ្លួនឯងនឹងបន្តលើកស្ទួយគោលការណ៍នៃការទុកចិត្តគ្នានិងទទួលផលប្រយោជន៍រវាងគ្នាទៅវិញទៅមកដើម្បីរក្សាការតាក់ទងឲ្យជិតស្និទ្ធជាមួយប្រទេសអាមេរិកពួកមន្ត្រីសហរដ្ឋអាមេរិកនិងកោះតៃវ៉ាន់បានធ្វើដំណើរទៅវិញទៅមករួចហើយរវាងប្រទេសទាំងពីរក៏ប៉ុន្តែដំណើរទស្សនកិច្ចជាធម្មតាសម្រាប់មន្ត្រីថ្នាក់ទាបដើម្បីបញ្ជាការអន្តរជាតិពីប្រទេសចិនចិនចាត់ទុកកោះតៃវ៉ាន់ជាខេត្តមួយរបស់ខ្លួនហើយស្វាស្វែងរកការបង្រួបបង្រួមកោះនេះជាមួយនឹងប្រទេសចិនដីគោកប្រទេសអាហ្វហ្គានីស្ថាននឹងធ្វើជាម្ចាស់ផ្ទះរៀបចំការចរចាកម្រិតខ្ពស់ជាមួយនឹងប្រទេសប៉ាគីស្ថាននៅថ្ងៃសៅរ៍ដើម្បីធ្វើឲ្យប្រសើរឡើងវិញនូវចំណងទាក់ទងទ្វេភាគីដែលមានការតានតឹងហើយនឹងធ្វើឲ្យប្រសើរឡើងវិញនូវកិច្ចសហប្រតិបត្តិការបន្ថែមទៀតដល់ប្រទេសអាហ្វហ្គានីស្ថានដែលបានស្នើធ្វើការចរចាសន្តិភាពជាមួយពួកតាលីបានសេចក្តីប្រកាសផ្លូវការនៅក្នុងទីក្រុងអ៊ីស្លាមាបាទបានប្រាប់ឲ្យដឹងថាលោក Nasser Janjoo ទីប្រឹក្សាសន្តិសុខជាតិប៉ាគីស្ថានបានធ្វើដំណើរទៅកាន់ទីក្រុងកាប៊ូលដើម្បីពិភាក្សាតែមានរយៈពេលមួយថ្ងៃស្ដីពីការអញ្ជើញពិសេសមកពីលោក Hanif Atma សមាភិកអាហ្វហ្គានីស្ថានលោក Janjoo មានគម្រោងជួបជាមួយប្រធានាធិបតីអាហ្វហ្គានីស្ថាន Ashraf Ghani និងលោក Abdullah Abdullah ប្រធាននីតិប្រតិបត្តិនិងលោក Masoom Stanekzai នាយកទីភ្នាក់ងារស៊ើបការណ៍សម្ងាត់អាហ្វហ្គានីស្ថានសេចក្តីថ្លែងការណ៍នោះប្រាប់ឲ្យដឹងថាប៉ាគីស្ថានជនិតកាលប្រំប្រៀបធ្វើការក្នុងគម្រោងកិច្ចសហក្នុងគម្រោងកិច្ចសហប្រតិបត្តិការហើយនឹងជួយឲ្យមានសន្តិភាពនៅក្នុងប្រទេសអាហ្វហ្គានីស្ថានកាលពីថ្ងៃសុក្រជនជាតិអេស៊ីបរស់នៅឯប្រទេសក្រៅបានចាប់ផ្ដើមបោះឆ្នោត3ថ្ងៃដើម្បីជ្រើសរើសប្រធានាធិបតីក្នុងប្រទេសអេស៊ីបគេរំពឹងថាលោក Abdel Fattah El-Sisi ប្រធានាធិបតីអេស៊ីបកំពុងកាន់តំណែងនឹងឈ្នះអ្នកប្រកួតប្រជែងជាមួយលោកតែម្នាក់គត់គឺលោក Moussa Mustapha Moussa ប្រធានគណៈបក Agat ដែលកាលពីពេលមុនបានគ្រប់គ្រងបក្ខភាពរបស់លោក El-Sisi វិធីផ្សាយរបស់ VOA នៅរាត្រីនេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនឹងអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com សូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំនៅព្រឹកស្អែកទៀតពីម៉ោង5ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ 31.49 MHz ឬនឹងកម្រិត 9320